ែឈឺគូក្បាលនៅតែចាំឈឺស្ទើរមិនអាចទ្រាំចិត្តនៅតែក្រំមិនងាយសង្ស្បើយអប់មនុស្សដែរតែលួចចាប់ពីក្រោយខំតាំងចិត្តនឹងហើយហើយរវៃនៅធ្លួយបេដងចាញ់ស្នេហ៍បើស្រឡាញ់នាងផ្សេងខ្ញុំមិនថាតែបេដងខ្ញុំត្រូវការគេព្យាយាមហាមឃាត់មិនអាចស្នេហ៍ប៉ុន្តែចិត្តនៅចោចចេះមិនស្ដាប់សម្រេចចិត្តបែបណាក៏មិនដឹងទៅមុខឬត្រឹមនឹងតែកាឈឺចាំតួលេខនាំបំបាត់កាឈឺចាំចិនស្រលចិត្តស្អប់វើវើស្ទើរឈួតលប់ខ្ញុំស្រឡាញ់គេឈឺគូក្បាលនៅតែចាំឈឺស្ទើរមិនអាចទ្រាំចិត្តនៅតែក្រំមិនងាយសង្ស្បើយអប់មនុស្សដែរតែលួចចាប់ពីក្រោយខំតាំងចិត្តនឹងហើយហើយរវៃនៅធ្លួយបេដងចាញ់ស្នេហ៍បើស្រឡាញ់នាងផ្សេងខ្ញុំមិនថាតែបេះដូងខ្ញុំត្រូវការគេព្យាយាមហាមឃាត់មិនអាចស្នេហ៍ប៉ុន្តែចិត្តនៅចោចចេះមិនស្ដាប់សម្រេចចិត្តបែបណាក៏មិនដឹងទៅមុខឬត្រឹមនឹងគឺមានតែការឈឺចាំតួលេខណាអូនវើមកស្ទើរឈួតលប់ខ្ញុំស្រឡាញ់គេនេះខ្ញុំចូលខ្លួនកັບជ្រើសរដ្ឋនេះផងទេមិនបានទេខ្ញុំមិនអាចឲ្យនាងបោះស្បាចេញមកដើម្បីបកអក្រាតពីកំហុសរបស់ខ្ញុំទេមិនបានអ្នកម៉ាក់ត្រឡប់មកវិញហើយឯងថ្ងៃនេះលោកបូវិនបានមកសួរសុខទុក្ខសភាក៏ប៉ុន្តែគេមិនបាននៅគេងហ្នឹងទេព្រោះគេខ្លាចម៉ាក់មិនពេញចិត្តខ្ញុំតែម្នាក់ណាវាមិនអីទេខ្ញុំអាចទ្រាំបានតែសុភាកូនខ្ញុំណាគេជាមនុស្សពិការមិនមែនគ្មានអារម្មណ៍គិតអ្វីទាំងអស់នោះទេបានអ្នកម៉ាក់សំដៅទៅលើរឿងហ្នឹងសូមឲ្យអ្នកម៉ាក់សុខចិត្តចុះណាក៏ប៉ុន្តែវាមិនអាចកាត់ឡើងទេអេនេះអ្នកគ្រូប៉ែតេវីភ័យរហូតដល់ថ្នាក់ប្រំកិច្ចសន្យាផងហ៎
ខ្ញុំណាកើតមកឃើញពលិព្រះអាទិត្យហើយហើយក៏ឃើញការតដាប្តីគ្នាជាច្រើនដែរវាគ្មានកិច្ចសន្យាខលណាដែលថាល្មើសមិនបាននោះទេមើលតែបូវិនចុះណាគេដាក់លក្ខខណ្ឌកិច្ចសន្យានៅលើផ្ទះនេះហើយឥឡូវវាយ៉ាងម៉េចគេបំផ្លាញលក្ខខណ្ឌរបស់គេគ្មានសល់នោះទេលក្ខខណ្ឌណាបូវិនណាគេអាចរឹបអូសយកផ្ទះនេះបានបើសិនជាគេចង់រឹបអូសយកតែពេលនេះគេនៅបន្តដូចជាលេងហ្គេមអញ្ចឹងខ្ញុំមិនព្រមទេណាខ្ញុំមិនព្រមឲ្យមានការធានាខ្លួនចេញមកទេប្រាប់តាមត្រង់ចុះខ្ញុំខ្លាចនាងបោះសបាយឯងសង្ស័យមែនទេថាហេតុអីបានជាខ្ញុំមកនៅទីនេះព្រោះខ្ញុំត្រូវគេចាប់រំលោភចាប់រំលោភឯងប្រហែលជាដឹងហើយមែនទេថាសតិអារម្មណ៍នៅពេលនោះវាយ៉ាងម៉េចខ្ញុំជាមនុស្សប្រុសត្រូវមនុស្សប្រុស6នាក់មកចាប់រំលោភវាគឺជាការយកសពដល់អាក្រក់វាគួរឲ្យស្មោកក្រោកវាគួរឲ្យខ្ពើមរអើមវាជាសត្វធាតខ្ញុំក៏ត្រូវគេចាប់ហើយខ្ញុំក៏មិនបានប្រាប់គេថាខ្ញុំត្រូវគេចាប់រំលោភនោះទេហើយយើងក៏បានសម្លាប់វាបានម្នាក់ទើបគេបញ្ជូនខ្ញុំមកនៅទីនេះបងហាងជីវិតមនុស្សណាមិនថាឯងនៅក្នុងគុកឬក្រៅគុកគឺមានភាពទទួលភាពកាច់សាហាវស្មើគ្នាតែឯងជាស្រីមានសំណាងមានផ្ទៃពោះជាមួយនឹងមនុស្សប្រុសតែខ្ញុំជាប្រុសមានផ្ទៃពោះជាមួយនឹងមនុស្សប្រុសបាត់ធោអើយបងហាងរកចោកូនបងនោះកូនប្រាប់មកថាហេតុអីក៏វាមិនស្លាប់
អីក៏វាមិនតន់ងប់ក្រៃឯងនិយាយប្រាប់យើងថាឯងគ្នាឯងក្នុងគុកនោះអីប្រហែលជាយូនមានខ្ពស់ហើយមែនទេចឹងមានតែយូនយើងដែរព្រោះយើងធ្វើរឿងមិនដែរបានសម្រេចទោះបីតែរឿងអាក្រក់អាក្រក់លោកជាយ៉ាខ្ញុំក៏មិនដឹកស្មានថារឿងរ៉ាវទេវាស្មុគស្មាញបែបនេះដែរទាំងរឿងពួកខ្ញុំនឹងរឿងសម្រាប់ពោះស្មារក្នុងគុកទុកឱកាសខ្ញុំម្ដងទៀតខ្ញុំធានាថានឹងធ្វើឲ្យបាននឹងមិនឲ្យផ្លត់ទៀតទេចឹងឯងទៅតែចាប់សម្រាប់បោះស្មារអស់លឿនជាទីបំផុតបាទអារម្មណ៍ថាត្រូវគេតាមសង្កេតគ្រប់ពេលហើយនាងទេវីនេះដូចជាដឹងថាខ្ញុំកំពុងតែធ្វើអីចឹងបែបណាក៏មិនដឹងទៅមុខឬត្រឹមនឹងហើយក៏ខ្ញុំត្រូវជឿលោកលោកត្រូវជឿខ្ញុំលោកត្រូវការភាពយុត្តិធម៌លោកក៏មិនត្រូវការបញ្ជូនមនុស្សបោះសត្វចូលគុកទើបលោកយល់ស្របជាមួយនឹងការដកពាក្យការប្រឆាំងការធានាខ្លួនរបស់បុស្បាភាពសំលេងក៏មិនមានផតាំងក៏មិនមានសម្បិតឲ្យប៉ូលីសជឿខ្ញុំក៏ស្ទាក់ស្ទើរក្នុងការជឿលោកដែរលោកត្រូវជឿខ្ញុំនេះគឺជាជីវិតរបស់មនុស្សម្នាក់បើបុស្បាស្លាប់នៅក្នុងគុកលោកក៏មិនអាចពិសារអ្វីបានដែរនេះលោកអត់ចង់ដឹងទេថាស្នេហ៍កម្ដៅអារម្មណ៍របស់លោកនេះខុសឬក៏មិនខុសមកកឆេឆើមម្លេះសម្រាប់ថាខ្ញុំស្ដាប់លោកទៅចុះតែរឿងជឿឬក៏មិនជឿនោះទៅខ្ញុំជាសម្បាច់ដល់ខ្លួនឯងតើល្អទេត្រូវការសម្រាប់ឯងសម្រាប់ខ្ញុំហ៎វាចង់សម្រាប់ឯងនៅក្នុងគុកឯងត្រូវតែចេញពីទីនេះបើមិនអញ្ចឹងជីវិតរបស់ឯងនឹងមានគ្រោះថ្នាក់អ្នកណាទៅហើយគេធ្វើអញ្ចឹងធ្វើអីវាពាក់ព័ន្ធនឹងរឿងក្តីរបស់ឯងខ្ញុំបានផ្ដល់ចម្លើយរួចរាល់អស់ហើយតែក៏មិនអាចបញ្ជាក់ថាអ្នកណាជាអ្នកជួលមកដែរតែការពិតវាអាចធ្វើឯងចេញពីទីនេះបានការពិតដែរលោកវៃទៅវិញ
តើបានសម្រេចអីទេបាត់តាមចម្លើយអ្នកទោះដែលត្រូវគេចាក់គឺមានទម្ងន់ធ្ងន់ជាងដែលខ្ញុំស្ដាប់ចេញពីលោកឥឡូវនេះតុលាការចេញបញ្ជាឲ្យមានការធានាខ្លួនចុងចោតបានពីព្រោះថាគេចាត់ទុកថាជាភ័ស្តុតាងថ្មីហើយភ័ស្តុតាងថ្មីនេះគឺសំខាន់ក្នុងរឿងក្តីនេះណាបាទពិតជាល្អណាស់លោកវិទ្យាបោះសមារួចចេញពីគុកអញ្ចឹងហ៎ត្រូវហើយបោះសេបាត្រូវបានតនីខ្លួនព្រោះតែមេធាវីរកផោះតាំងថ្មីដើម្បីការពារចុងចម្លើយតើបខ្ញុំបញ្ញាប់រកបងឆៃហាហាត់នេះក៏ឯងធ្វើឲ្យផុតស្រីបែបនេះបងចង់ធ្វើអីក៏បញ្ញាប់ធ្វើទៅខ្ញុំភ័យខ្លាចពេលដែលនាងបោះសេបាចេញមកក្រៅហើយនេះពួកយើងនឹងពិបាកណាអូនធ្វើដូចទឹកមុខរហូតដល់ទៅហើយចំណាយរឿងបោះសបានវាអាចនឹងជារឿងងាយបើសិនជាគេចេញពីគុកពីមុនណាខ្ញុំមិនដែលយល់ស្របនៅក្នុងការសម្លាប់អ្នកនេះអ្នកនោះទេតែពេលនេះខ្ញុំយល់ច្បាស់ហើយបើសិនជាយើងមិនប្រញាប់ធ្វើមុននោះទេពួកយើងនេះហើយដែលជាអ្នកពិបាកនោះអូនសម្លាញ់ត្រូវគិតពីផ្ទះហើយនឹងកូនសុភាចំណាយរឿងអាបោវិញទៀតវាអាចនឹងហត់ដល់ខ្លួនឯងព្រោះវាមិនចុះចិត្តភាពដូចញ៉ៃញ៉ៃនោះទេព្រោះចុះផោះតាំងថ្មីដែលលោកសវិនត្រៀមនឹងយកឡើងតុលាការនោះគឺជាអ្វីអូអាចនឹងមិនមានអ្វីទេគ្រាន់តែជាការគម្រាមសុំអញ្ចឹងចាសប្ដថ្ងៃនេះខ្ញុំមើលមុខនាងប៉ែតេវីនោះមិនចំសោះមានអារម្មណ៍ថាត្រូវគេតាមសង្កេតគ្រប់ពេលហើយនាងតេវីនេះដូចជាដឹងថាខ្ញុំកំពុងតែធ្វើអីអញ្ចឹងបងវិញអត់នៅទីនេះទេហើយខ្ញុំមកមើលសភានៅក្នុងឋានៈជាមិត្តដូចជាសភាគេយ៉ាងម៉េចទៅហើយសភានឹងប្រសើរឡើងបើសិនជាមិនមានអ្វីធ្វើឲ្យនាងរំខានចិត្តណាហើយចាស់នេះខ្ញុំសន្យាថាខ្ញុំនឹងនៅឲ្យឆ្ងាយឆ្ងាយពីអ្នកនាងសភាហើយការដែលខ្ញុំត្រឡប់មកវិញនេះព្រោះតាគេវាមិនទាន់ចាំនេះអ្នកនឹងគិតថាវាជាហ្គេមអញ្ចឹងហ៎ចាវាជាហ្គេមដែលអ្នកលបែងពីអ្នកកំពុងតែភ្នាល់គ្នាដោយជីវិត
ជួយមនុស្សឲ្យទៅសម្លាប់ខ្ញុំនៅក្នុងគុកប៉ុន្តែមិនបានសម្រេចលោកក៏ប្រើវិធីសាស្ត្រដោះលែងខ្ញុំដើម្បីសម្លាប់ខ្ញុំនេះសម្រេចចំបែបណាក៏មិនដែរតែវាយឺតពេលហើយខ្ញុំគួរតែក្លាហានជាងនេះបើខ្ញុំស្រឡាញ់បុស្បាតែខ្ញុំគិតថាខ្ញុំស្រឡាញ់កិត្តិយសខ្លួនឯងទៅវិញទេទើបរហានទៅជួបនាងកូនអរុនបុស្បាក៏ជិះពីគុកហើយពេលទៅណាបុស្បាវាមានចំណាយគ្រប់យ៉ាងតែធ្វើឲ្យជីវិតក្មួយវាធ្លាក់ចុះក្មួយត្រូវតែបញ្ឈប់វាចាអ៊ំស្រីក្មួយនឹងបញ្ឈប់ក្មួយដឹងហើយថាវាមិនអាចធ្វើជីវិតជាមួយយើងបានរហូតនោះទេពេលដែលសវឹងវាក៏ធ្វើជីវិតដ៏ល្អរបស់យើងពេលដែលស្វាងហើយសក់អ្នកណាគឺក្បាលអ្នកនឹងអស់សុបាយចិត្តព្រោះមួយចេះគិតជីវិតដែលរស់នៅក្នុងគុកបានប្រដៅឲ្យក្មួយចេះរស់នៅម្នាក់ឯងចេះប្រាថ្នាសតិធ្វើជីវិតនេះជាយុគទី1ដែលក្មួយបានកេងលក់ស្កប់ស្កល់នៅក្នុងផ្ទះគឺផ្ទះរបស់យើងណាអ៊ំការពុតកូនអរុនថាបុស្បាគេចេញពីគុកបានម៉ាក់នឹងបង្ខំកូនឲ្យរឿងរៀបការម៉ាក់ក្រែងកូនថាស្រឡាញ់ខ្លួនជាងស្រឡាញ់បុស្បាបើសិនជាយើងស្រឡាញ់ខ្លួនជាងអ្នកដតីណាយើងត្រូវធ្វើអ្វីដើម្បីខ្លួនឯងកូនរៀបការជាមួយនឹងក្មួយរាស៊ីគឺវាឆាប់ចប់អូនអរុនThank you.
នាងនាងប្រហែលជាស្អប់ខ្ញុំដល់ថ្នាក់មើលមុខខ្ញុំលែងបានហើយមែនទេត្រូវហើយខ្ញុំស្អប់លោកលើសពីរបស់ដែលកខ្វក់ទៅទៀតហើយខ្ញុំក៏មិនជឿដែរថាការដែលលោកស្រីវ៉ាលីនប្រងដកពាក្យការប្រឆាំងការពារខ្លួនរបស់ខ្ញុំដើម្បីឲ្យខ្ញុំចេញមកតស៊ូរឿងក្តីរយុត្តិធម៌បងស្បានេះនាងគិតថាខ្ញុំលោកបានមិនជួយមនុស្សឲ្យទៅសម្លាប់ខ្ញុំនៅក្នុងគុកប៉ុន្តែមិនបានសម្រេចលោកក៏ប្រើវិធីសាស្ត្រដោះលែងខ្ញុំដើម្បីសម្លាប់ខ្ញុំនាងហើយនាងកំពុងតែគិតស្អីនេះសម្លាប់ខ្ញុំនៅក្រៅគុកវាងាយជាងឱកាសដែលអាចធ្វើឲ្យខ្ញុំស្លាប់វាងាយជាងនៅក្នុងគុកនេះខ្ញុំមិនមែនល្ងងដល់ថ្នាក់ឃើញលោកគឺជាព្រះទេណាតែចុះនរកទៅអាមនុស្សអាក្រក់បងខ្ញុំចង់ត្រឡប់ទៅផ្ទះខ្ញុំវិញស្ដាប់បងសិនណានេះមានរឿងអីកើតឡើងឯងមិនបានចេញពីផ្ទះទេមែនទេហើយប្រាប់បងបាននៅថាហេតុអីបានជាឯងខ្លាំងមនុស្សប្រុសម្នាក់ហ្នឹងម៉េចគេធ្វើឲ្យឯងតោះបងនឹងនាំឯងទៅជួបប៉ូលីសខ្ញុំមិនទៅទេបើឯងចង់ទៅផ្ទះចង់ទៅជួបម្ដាយវិញឯងត្រូវតែនិយាយការពិតថាឯងនេះជាកូនរបស់អ្នកណាខ្ញុំខ្លាចមិនបាច់ខ្លាចទេណាតោះយើងទៅជួបប៉ូលីសជាមួយគ្នាតែបងឆ្លៀតទៅសុំច្បាប់គេសិនទឹកពីអ្នកណា
អាក្មេងឈួតទេអឡូចាំឯងខ្ញុំបានឃើញអាក្មេងហ្នឹងឯងតែខ្ញុំតាមអត់ទាន់វាសោះហេតុអីក៏ឯងមិនដឹងវាដូចខ្លួនដែរឯងមានដឹងឯងថាយើងដល់ពីរនាក់នេះស្ទើរតែគ្មានស្មៅក្បាលទៅហើយទោះវាងប់ឬក៏រស់ក៏ដោយឯងត្រូវតែចាប់វាបាននេះមានរឿងអីឬក៏អត់នោះខ្ញុំលឺអស់បាទគឺគ្មានរឿងអីនោះទេគឺកូនចិត្តរបស់ខ្ញុំគេឈឺហើយឥឡូវខ្ញុំមកគេទីទី8ហើយអញ្ចឹងថ្ងៃនេះខ្ញុំសុំបើកបាយលោកណាអស់បាទអរគុណនាងច្រើនហើយសម្រាប់ការបើកបាយនេះអញ្ចឹងនាងសុំជើញបោះសបាក្មួយទៅរកពេទ្យល្អទេក្មួយមិនអីទេអំនិញក្មួយទៅតែចេញពីគុកប្រហែលជាអញ្ចឹងទេដឹងថ្ងៃនេះខ្ញុំមានការណាត់ជួបជាមួយសបានលឿនឡើងណាឯងត្រូវជួយលើកវ៉ាន់បងបើយើងនៅទីនេះទៀតណាពីប្រកាសជិះរកឯងឃើញមិនខានហើយនេះឯងប្រាប់បងបាននៅថាវាមានរឿងអីកាត់ឡើងបានជីវិតដេញចាប់ឯងបែបនេះបើឯងប្រាប់បងទេណាបងនឹងណែវាមិនមែនជារឿងតូចតាចទេណាបើបែបនេះណាបងការពីឯអាបានទេយើងបើយើងនាំគ្នាទៅប៉ណ្ដឹងប៉ូលីសវិញអត់ទៅទេបងខ្ញុំខំតរកនាងនៅឯម៉ាត់អ្នកចាត់ការប្រាប់ថានាងលាឈប់យ៉ាងតកហល់ហើយប្រាប់ថាជួលផ្ទះនៅក្បែរម្ដុំនំនេះលោកស្រីហើយនេះលោកស្រីមានការអីទៀតអីត្រឡប់ទៅនៅជាមួយខ្ញុំវិញទៅណាពេលនេះបោះសបាគេចេញពីគុកហើយហើយខ្ញុំនៅឯផ្ទះនោះគ្មានគ្នាគ្នាសោះលោកស្រីខ្ញុំប្រាប់លោកស្រីអីតាថាខ្ញុំអត់គឺអត់ខ្ញុំនេះមិនត្រឡប់ទៅនៅជាមួយលោកស្រីទៀតទេខ្ញុំធុញនឹងល្បិចក៏របស់ខ្សែណាណែនាងបតីនាងល្មើកុននាងធ្លាប់យកលុយយើងចាយណានាងមានកិត្តិគុណបនរបស់យើងអីអុយស្អីណាបាត់គ្នានាងល្មើកុននាងបតីបាត់គ្នានាងបតី
នៅនេះរ៉ាស៊ីមីងវិញនៅក្នុងក្រុងហ៎អញ្ចឹងឯងត្រូវតែជែកក្រុងដើម្បីរកវាឲ្យឃើញហើយសម្រាប់នឹងបោះសមាចោលធ្វើដូចជាឧបតិវៈហេតុអញ្ចឹងដើម្បីកុំឲ្យប៉ូលីសនេះតបជាប់រឿងការសម្រាប់នឹងបោះសបាមកដល់យើងអត់សោះណាឧបតិវៈហេតុត្រូវហើយបុកវាហើយរត់គេចពីប៉ូលីសទៅកុំឲ្យប៉ូលីសនេះចាប់ឯងបានណាបានការលើកមុននេះឯងផ្លត់ស្នៀតម្ដងហើយថាគុកនេះវាចង្អៀតទៅចុះតែលើកនេះកុំឲ្យផ្លត់ស្នៀតអសោះណាផ្លូវនោះក៏វាធំអញ្ចឹងឯងត្រូវតែសម្លាប់វាឲ្យបានហើយធ្វើដូចជាឧបតិវៈហេតុអញ្ចឹងបាទចុះហើយខ្ញុំនឹងធ្វើវាឲ្យបានឲ្យដូចជាឧបតិវៈហេតុបាទទេខ្ញុំបានឡើងទៅខ្លួនឯងប្រជុំរួចហើយខ្ញុំក៏ហួតតាមផ្កាសង្ឃុំត្រង់ជួយការងារចម្រើនចុះបាទនេះបោះស្បាននេះអ្នកនេះមានកាតអីដែរអត់វាមានបំណងបាក់ឡានចង់មកបោកអ្នកនេះនេះមិនអីទេអ្នកនេះមានត្រូវកន្លែងណាដែរអត់វាមានបំណងចង់សម្លាប់អ្នកនេះខ្ញុំអីទេខ្ញុំថាអ្នកនេះគួរតែប្តឹងពួកវាទៅខ្ញុំនាំអ្នកនេះទៅប៉ោះប៉ូលីសកុំអីខ្ញុំអត់កាតអីទេអ្នកនាងក៏ដឹងថាពួកវាចង់សម្លាប់អ្នកនាងThank you.
ញ៉ាគ្រូពេទ្យទេវីអ្នកម៉ាក់នេះអ្នកម៉ាក់កំពុងតរឆ្នាំអីហ្នឹងគឺឆ្នាំឈឺក្បាលអ្នកម៉ាក់ឈឺក្បាលដោយសារតែអ្នកម៉ាក់ស្មុកមែននេះត្រូវហើយស្មុកអង្ការៈរបស់កូនសុភាក៏មិនបានប្រសើរឡើងហើយមិនតែប៉ុណ្ណោះនាងបោះស្បានេះបែរជារួចខ្លួនចេញដែរហើយបើសិនជាយើងមិនឈឺក្បាលណាវាមិនមែនជាមនុស្សនោះទេបានអញ្ចឹងអ្នកម៉ាក់គាត់ទៅនៅជាមួយសុភាបានច្រើនទៅណាពេលណាដែលមនុស្សគេមកធ្វើការព្យាបាលចលនាសុភាអ្នកម៉ាក់នឹងមានពេលធ្វើនេះធ្វើនោះអញ្ចឹងហើយអ្នកម៉ាក់លែងស្មុគទៀតហើយណាយើងភ្លេចមិនបានទេរកថាម្នាក់ធ្លាប់ព្យាយាមចង់សម្លាប់កូនយើងហើយម្នាក់ទៀតក៏នេះអ្នកម៉ាក់នៅតែគិតថាខ្ញុំតដាក់ស្វាមីមិត្តអញ្ចឹងហើយនេះអ្នកម៉ាក់ឆ្នាំបាត់ការឈឺក្បាលខ្ញុំគិតថាអ្នកម៉ាក់គាត់ទៅឈប់គិតពីរឿងនេះរឿងនោះទៀតទៅបើមិនអញ្ចឹងទេអ្នកម៉ាក់នឹងត្រូវប្រាថ្នាច្រើនមុខទៀតអុយជន់រឹកនេះបន្តីណារកតែពឹងពាក់អីក៏មិនបាននេះឲ្យយើងដេញប៉ែតេវីចេញតែមិននឹងកើតទៅចម្រាញ់ខ្ញុំចាប់ផ្ដើមលេងច្បាស់នៅក្នុងចិត្តថាគេគិតយ៉ាងម៉េចចុះគេគិតយ៉ាងម៉េចគេក៏ប៉ុន្តែមិញនេះគេបានជួយជីវិតអ្នកនាងសូមរាជនេះគេបែរជាមនុស្សផ្ទះតែបែរជាមានអ្នកគ្រូប៉ែទេវីនៅជំនួសទៅវិញខ្ញុំក៏មិនយល់ហេតុអីក៏គេបោះបង់អ្នកនាងសោភានៅពេលនេះគេបានរៀបការជាមួយគ្រារួចហើយអ្នកនាងសោភាមានឈ្មោះជាភរិយារបស់គេតែពេលនេះគេក៏គេប្រហែលជាមិនចង់ជួបមុខមនុស្សដែលជាប់គុកដូចជាខ្ញុំតែដឹងខ្ញុំចាប់ផ្ដើមលែងច្បាស់នៅក្នុងចិត្តថាគេគិតយ៉ាងម៉េចចុះគេគិតយ៉ាងម៉េចគេក៏ប៉ុន្តែមិញនេះគេបានជួយជីវិតអ្នកនេះអកូនសម្រាប់បាយដែលនាងយកមកឲ្យខ្ញុំចាមអីទេដែលសារតែខ្ញុំឃើញលោករវល់ពេកហ្នឹងណាទើបខ្ញុំធ្វើមកហូបយកទៅឲ្យលោកដល់ទីនោះហើយលោកបាយបារម្ភពីសុភាណា
ាហើយខ្ញុំក៏បានរៀបចំការព្យាបាលធ្វើចលនាឲ្យសុភារាល់ថ្ងៃដែរប្រហែលជាមិនយូរទៀតទេសុភាគេនឹងល្អប្រសើរឡើងវិញហើយហើយសម្រាប់លោកវិញកុំភ្លេចថែរក្សាផ្លូវចិត្តខ្លួនឯងផងណាព្រោះថាផ្លូវចិត្តនេះវាអាចហត់ផលដល់រាងកាយយើងដែរព្រោះតើលោកនេះក៏ត្រូវការប្រើកម្លាំងជាច្រើនទៀតដែរសម្រាប់បញ្ហាលោកចាចាអុយបើសិនជាចង់ដឹងរឿងអីពាក់ព័ន្ធជាមួយនឹងខ្ញុំអាចមកសួរខ្ញុំបានណាព្រោះថាខ្ញុំគ្មានអត្តកំបាំងអីទេហើយខ្ញុំនឹងបញ្ជាក់ថាខ្ញុំមិននៅទីនេះគឺមិនចង់ដណ្ដើមរបស់អ្នកណាឯងធ្វើការផ្លត់ស្នៀតទៀតហើយហ៎ធ្វើការលើកណាក៏មិនបានត្រាច់ដែរគឺខ្ញុំគ្រាន់តែរឿងប៉ុណ្ណឹងបើបុកហើយលេចចេះសោះឯងក៏រស្ទតហើយណាឯងក៏ចឹងដែរធ្វើការមិនដែលបានត្រាច់សុំបិទតែរឿងទូចមួយក៏មិនដែលបានត្រាច់ដែរតែពេលនេះខ្ញុំក៏ពោលតែធ្វើឲ្យបានសម្រេចហើយគឺសម្រេចដោយការដែលខ្ញុំការប្រពន្ធឯងគិតទេថាមនុស្សស្រីអ្នកមានសម័យនេះគេល្ងងនោះគេឈប់ល្ងងយូរណាស់មកហើយមនុស្សស្រីអ្នកមានសម័យនេះណាគេឆ្លាតក្នុងការថែរក្សាភាពអ្នកមានបានរបស់គេយើងនេះស្គាល់មនុស្សស្រីប្រភេទនេះច្បាស់ណាស់តែវាមិនដូចគ្នាទេលោកប៉ាចុះមនុស្សស្រីដូចជាលោកស្រីវ៉ាលីនេះល្ងងឬក៏ឆ្លាតនេះឯងខ្ញុំតែប្រញាប់ចាប់បង្ខំមែនរ៉ាស៊ីឲ្យស្រែកខ្ញុំឲ្យបានដល់ពេលនោះទោះជាឆ្លាតយ៉ាងណាក៏តាមខ្ញុំមិនទាន់ដែរគិតតែរឿងលោកប៉ាវិញទៅដល់ពេលដែលលោកប៉ាចង់រលាស់ខ្លួនចេញពីលោកស្រីវ៉ាលីនោះតើលោកប៉ារលាស់ផុតឬមិនផុតនេះឯងលោកប៉ាក៏បារម្ភរឿងបូស្បាអุปតវៈហេតុណាអាចកាត់ឡាចារដងលើកមុនរួចខ្លួនប៉ាលើកក្រោយប្រកាសជាស្លាប់អ្នកនាងទៅតែប្រយ័ត្នខ្លួនខ្ញុំចង់ជួយអ្នកនាងទៅតែអ្នកនាងមិនព្រមអ្នកនាងកុំចេញទៅណាតែម្នាក់ឯងនេះបើគុំតែលោកបូវិនជួយអ្នកនាងពេលនេះប្រហែលជាអ្នកនាងណាហើយចាស់ណែលោកមិនចាំបាច់បញ្ជាក់ខ្ញុំច្រើនដងទេចាំខ្ញុំទៅអរគុណគេដែលខ្លួនឯងគិតទៅពីលោកទៅណាហេតុអីបានជាលោកហ៊ានយកកាមេរ៉ាយកទៅដាក់នៅក្នុងខុនដូរបស់លោកប៊ុនយ៉ងតាមដែលស្ដាប់លោកនិយាយប្រាប់ណាសកម្មភាពរបស់ពួកគេគឺពិតជាអាក្រក់ខ្លាំងណាស់អាក្រក់សាហាវទាំងឪពុកទាំងកូនខ្ញុំកំពុងតែរកផ្លូវខ្ញុំនៅតែជឿថាចំណុចសង្ស័យរបស់ខ្ញុំវាមិនខុសទេខ្ញុំជឿពីការគិតរបស់ខ្លួនឯងតែខ្ញុំស្អីគេអ្វីដែលខ្ញុំឃើញនៅក្នុងថ្ងៃនេះវាមិនគួរឲ្យជឿសោះមានន័យថាលោកបូវិនបានជួយជីវិតរបស់អ្នកនាងនាងបើកឡានឲ្យប្រយ័ត្នប្រយែងចា៎នៅតែ
ឈឺខួរក្បាលនៅតែចាំឈឺស្ទើរមិនអាចទ្រាំចិត្តនៅតែក្រំមិនងាយសង្ស្បើយអប់មនុស្សដែរតែងលួចចាប់ពីក្រោយខំតាំងចិត្តនឹងហើយហើយរវៃនៅធ្លួយបេះដូងចាញ់ស្នេហ៍បើស្រឡាញ់នាងផ្សេងខ្ញុំមិនថាតែបេះដូងខ្ញុំត្រូវការគេព្យាយាមហាមឃាត់មិនអាចស្នេហ៍ប៉ុន្តែចិត្តនៅចុះចេះមិនស្ដាប់សម្រេចចិត្តបែបណាក៏មិនដឹងទៅមុខឬត្រឹមនឹងតែកាជាចាំទួលេបណាំបំបត្តិកាជាចាំចិនសងចិត្តសពវើវស្ទើឈួតលប់ខ្ញុំស្រឡាញ់គេឈឺគូក្បាលនៅតែចាំឈឺស្ទើរមិនអាចទ្រាំចិត្តនៅតែក្រំមិនងាយសង្ស្បើយអប់មនុស្សដែរតែងលួចចាប់ពីក្រោយខំតាំងចិត្តនឹងហើយហើយរវៃនៅធ្លួយបេះដូងចាញ់ស្នេហ៍បើស្រឡាញ់នាងផ្សេងខ្ញុំមិនថាតែបេះដូងខ្ញុំត្រូវការគេព្យាយាមហាមឃាត់មិនអាចស្នេហ៍ប៉ុន្តែចិត្តនៅចុះ